Thank you. ធ្វើអ្វីឲ្យប្រសើរនឹងលឿនជាងគេធ្វើអាជីវកម្មនាពេលឥឡូវនេះភ្លាមដំណើរនៃការរៀបចំផែនការអាជីវកម្មដំណើរនៃការគ្រប់គ្រងអាជីវកម្មត្រូវគិតគូរឲ្យបានវែងឆ្ងាយស្ដាយដឹកនាំការបរាជ័យស្ដាយនៅស្ដាយស្ដាយដឹកនាំការបរាជ័យនៃអាជីវកម្មបង្កើតថ្មីបច្ចេកក្រក្នុងការប្រកបអាជីវកម្មចំណូលនៅក្នុងពេលវេលាធ្វើការរបស់អ្នកការធ្វើឲ្យអាជីវកម្មជោគជ័យមិនមានលុយក៏អាចចាប់ផ្ដើមអាជីវកម្មបានវិធីបង្កើតអាជីវកម្មដ
ាចង់បង្កើតអាជីវកម្មតើមូលហេតុអ្វីបានជាអ្នកចង់បង្កើតអាជីវកម្មចំពោះចម្លើយនេះមានមនុស្សមួយចំនួនបានរឹកឡើងមកដោយមានភាពខុសៗគ្នាទៅតាមទស្សនៈផ្ទាល់ខ្លួនរបស់ពួកគេរៀងៗខ្លួនប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកខ្លះមានការយល់ឃើញថាការបង្កើតអាជីវកម្មដោយខ្លួនឯងគឺដើម្បីចង់ស្វែងរកភាពមានបានឲ្យខ្លួនឯងដោយល្បឿនដ៏លឿនជាទីបំផុតគឺដោយសេចក្តីថាពួកគេចង់សម្រេចភាពមានបានឲ្យបានលឿនរហ័សជាទីបំផុតតាមដែលធ្វើទៅបានតាមរយៈការរកលុយពីក្នុងប្រភពនៃការធ្វើអាជីវកម្មរបស់ពួកគេដោយផ្ទាល់នោះឯងចំណុចឯអ្នកខ្លះទៀតមានទស្សនៈលើកឡើងមកដូចនេះគឺការធ្វើការងារឲ្យអ្នកដទៃមានការរកលុយបានមកទីទូតងទៀតការធ្វើការឲ្យអ្នកដទៃមានការរកលុយបានមកតិចតួចនិងមានការយឺតយ៉ាវដោយមិនសមមាត្រទៅនឹងពេលវេលានៃជីវិតដែលកំពុងតែរស់នៅហើយបើសិនបើគេអាចបង្កើតអាជីវកម្មបានដោយខ្លួនឯងនោះមិនត្រឹមតែបង្កើតការងារឲ្យខ្លួនឯងបានធ្វើនោះទេតែថែមទាំងអាចបង្កើតការងារឲ្យអ្នកដទៃបានធ្វើជាច្រើនទៀតផងភាសាបានភីអេងភាសាខ្មែរครับผมណាគុណផាផាខ្ញុំគណនាครับที่យ៉ាងតាមមកហ្វាំងเนาะដោយឡែកសហគមន៍ជនជាតិចិនបានមានទស្សនៈចំពោះការចង់បង្កើតអាជីវកម្មរបស់ខ្លួនឯងថាការមានមុខរបរផ្ទាល់ខ្លួនជាកម្មសិទ្ធិនោះគឺជាមោទនភាពយ៉ាងម្យ៉ាងនៃការកសាងជីវិតរបស់ពួកគេវាជាការពិតក្នុងកំណត់ជាការពិតណាស់ក្នុងកំណត់របស់ជនជាតិចិនទាំងនោះមិនចង់ធ្វើការឲ្យអ្នកដទៃនោះឡើយពួកគេខ្លោតនិយាយថាការធ្វើការងារឲ្យគេហាក់មិនមាននៅសល់2នាទីទៀតចុងក្រោយហាក់មិនមានសេរីភាពសម្រាប់ជីវិតផ្ទាល់ខ្លួនរបស់ខ្លួនតើសោះម្យ៉ាងវិញទៀតចំពោះប្រាក់ខែក៏ទទួលបានតិចហើយបើសិនមកពួកគេមានអាជីវកម្មផ្ទាល់ខ្លួនមួយនោះពួកគេនឹងព្យាយាមឲ្យកាន់តែខ្លាំងដើម្បីស្វែងរកប្រាក់ចំណូលឲ្យបានកាន់តែច្រើនក្រៅពីការចង់បានប្រាក់ចំណូលឲ្យបានកាន់តែច្រើនជនជាតិចិនទាំងនោះនៅមានឧត្តមគតិដ៏ខ្ពង់ខ្ពស់មួយផ្សេងទៀតគឺជនជាតិចិនទាំងនោះចង់កសាងស្នាដៃទុកជាកេរដំណែលសម្រាប់កូនចៅឬមនុស្សជំនាន់ក្រោយរបស់ជនជាតិគេថែមទៀតផងយ៉ាងណាក៏ដោយការចង់បង្កើតអាជីវកម្មរបស់ខ្លួនឯងគឺជាការចង់បង្ហាញគំនិតអាជីវកម្មរបស់ខ្លួនដើម្បីប្រកាសប្រាប់ទៅពិភពលោកថាការធ្វើអាជីវកម្មរបស់ខ្លួននោះគឺមិនមែនជាការធ្វើអាជីវកម្មដែលមានគំនិតដូចអ្នកដទៃនោះឡើយការធ្វើអាជីវកម្មនោះគឺជាការរកឃើញនូវអាជីវកម្មថ្មីនិងគំនិតថ្មីដែលមិនធ្លាប់មានពីមុនមកគំនិតនិងឧត្តមគតិដ៏ខ្ពង់ខ្ពស់របស់ជនជាតិចិនក្នុងការចង់បង្កើតអាជីវកម្មដោយខ្លួនឯងគឺដើម្បីចង់បញ្ជាក់ពីសមត្ថភាពរបស់ខ្លួនក្នុងការរស់នៅជនជាតិចិនទាំងអស់តែងមានទស្សនវិជ្ជាមួយថាពេលដែលខ្លួនគេកំពុងតែរស់នៅនេះគឺខ្លួនគេត្រូវសម្រេចសមិទ្ធផលនិងចំនួនលុយឲ្យបានច្រើនប្រជាជនជាតិចិនទាំងអស់តែងមានកំណត់មួយថាការមានលុយនោះគឺជាការមានឧត្តមភាពដ៏ខ្ពង់ខ្ពស់ក្នុងរយៈពេលនៃការរស់នៅអូហូពិតជាត្រឹមត្រូវដូច្នេះហើយយើងត្រូវតែខំប្រឹងរួយបានច្រើនមិនថាយើងធ្វើការឲ្យគេក៏ដោយក្នុងគណៈពេលនេះឬអនាគតយើងមានក្តីស្រមៃចង់បង្កើតអាជីវកម្មយើងក៏ត្រូវតែប្រកាន់នៅគោលគំនិតមួយគឺរកលុយឲ្យបានច្រើនព្រោះបើសិនជាមានលុយទោះជាមានបញ្ហាក៏វាងាយស្រួលជាងនៅពេលយើងអត់លុយ